បាទសួស្តីបងប្អូនសូមស្វាគមន៍ជាថ្មីមកកាន់ Channel Chana Coding បាទហើយនៅក្នុងមេរៀននេះដែរខ្ញុំចង់បង្ហាញបងប្អូនពីរបៀបដាក់វីដេអូចូលទៅក្នុង web page របស់យើងឬក៏នៅក្នុង tag HTML របស់យើងនៅក្នុង body បាទអញ្ចឹងទីមួយខ្ញុំត្រូវការមានវីដេអូណាវីដេអូខ្ញុំមានស្រាប់ហើយខ្ញុំយកវីដេអូមេរៀនចាស់របស់ខ្ញុំយកវា copy វាមកទុកជាមួយនឹង file HTML របស់ខ្ញុំណា index.html HTML ឲ្យវានៅក្នុង folder ជាមួយគ្នាបន្ទាប់មកខ្ញុំត្រូវការប្រើ tag មួយដែលមានឈ្មោះថា video tag ណាបាទចុះខ្ញុំអាច link ទៅវីដេអូខ្ញុំតាម SOC នេះក៏បានដែរណាឬក៏ខ្ញុំមិនចង់ដាក់ទៅនឹងខ្ញុំប្រើដើម្បីខ្ញុំប្រើបាន backup ខាងក្រោមគឺខ្ញុំត្រូវប្រើ source វិញណាខ្ញុំដាក់ចេះខ្ញុំប្រើ source ទីហើយចាំខ្ញុំ link ទៅនេះវិញណា link ទៅ HTML នេះដល់ពេលយើង save មួយបាទអញ្ចឹងវីដេអូវាចេញហើយណាវាចេញទៀតដោយសារតែផ្ទាំងវា resolution វាធំជាងអេក្រង់ហ្នឹងចុះយ៉ាយបន្ថយវាបានណាជាងនៅប្រើ attribute នៅកន្លែងវីដេអូនេះវាមាន attribute high ណាយ៉ាង high ខ្ញុំដាក់ high វាតែ200 pixel ហ្នឹងបាទខ្ញុំ save មើលបាទប៉ណ្ណឹងល្មមយើងដាក់ឡើងបន្តិច250ធំជាងច្បាស់បន្តិចបាទ250នេះហើយណែអាវីដេអូគឺចេញហើយបណ្ដាយើង play អីអត់តាន់ការទេណាវាយើងអត់តាន់ដាក់ add control ចូលណាវាយើងដាក់ control ចូលយើងអាច play បានហើយមានប៊ូតុង play នេះបាទអញ្ចឹងវាមានប៊ូតុង play ចេញឲ្យយើង play ណាខ្ញុំថយសំឡេងទៅឲ្យកុំឲ្យលុបបាទសួស្ដីបងប្អូនសូមស្វាគមន៍ជាថ្មីមកកាន់ channel ជំនាញរបស់ខ្ញុំណាបាទហើយមួយទៀតបើខ្ញុំចង់អត់ចង់ឲ្យប្រើ control play បានតិចគឺខ្ញុំដាក់តែ auto play ចេះឲ្យវា play នៅ background ណាបាទសួស្តីបងប្អូនសូមស្វាគមន៍ជាថ្មីមកកាន់ channel Chana Coding បាទហើយមួយរយៈនេះខ្ញុំខានផុសវីដេអូចូល channel ដូចជាបាទអាហ្នឹង auto យើងវា play យកមកហើយយើងអត់មានប៊ូតុងអីត្រូវបិទបើកវាទេតែយើងចង់ដាក់អញ្ចឹងណាគឺយើងចង់ auto ហើយយើងអាច mute វាក៏បានដែរណាដាក់ control auto បើណាស់ណាតែមាន control ហើយយើងចង់ mute វាតែយើងបើក mood វិញណាអានេះ auto play ប៉ុន្តែវា mood តែ channel coding បាទហើយមករយៈនេះខ្ញុំខាសំឡេងបានលឺណាបាទវាអត់ខុសពីមេរៀនមុន audio ទេណា full attribute វាដូចគ្នាយើងមាន loop ដូចគ្នាណា loop ដល់ពេលវា play ចប់វាហ្នឹងរត់មក play ស្ដាប់ឡើងវិញណាស្អាតទៀតយ៉ាចាំតិចណាបាទយើងដល់ពេលវា playអើ play សិនរៀងយូរដែរតែខ្ញុំខាតទៅវាចេះតែលឹះណាវារត់មកវិញណារត់មក play សដាវិញអត់អត់បាត់ទេណា play មកវិញអាហ្នឹងសម្រាប់ loop ណាបាទហើយមើលទៅសិនជា browser យើងខ្ញុំបាត់អានេះឆ្លាស់តិច browser យើងវាអត់ support mp4 អញ្ចឹងយើងមាន file 3ទៀតដែលយើងអាចដាក់បានណាតែចាំខ្ញុំចាំគេមាន file មួយទៀតគេដាក់ថា web មកទៀតណា web mp ហ្នឹងខ្ញុំភ្លេចបាត់ហើយមាន ogg video ណាគេបានដែរហ្នឹងគេបានដែរ file ពីរហ្នឹងក៏ support ដូចគ្នាណាអញ្ចឹងបើសិនជា mp4 វា support វាហ្នឹងមករក file ខាងក្រោមទៀតណាដូចជាមានប្រមាណ file ទៀតខ្ញុំចង់ភ្លេចហើយខ្ញុំចាំតែពីរហ្នឹងខ្ញុំដឹង web ប៉ុន្តែខ្ញុំចាំពាក្យពេញអត់ពេញចាំបើសិនជាប្រមាណ file អីអត់ support ទេអត់មានអី support ទេយើងអាចដាក់អក្សរខាងក្រោមនេះដាក់ថា note ណា this ដាក់អក្សរធំ this video file not support not support html file ណាអានេះជាវីដេអូដែលស្ថិតនៅក្នុង control របស់ html file អញ្ចឹងអានឹងយើងអាចនិយាយចឹងបានណាថាវាមិន support ជាមួយនឹង html file អញ្ចឹងដល់ពេលដែរអានេះវា display នៅពេលណាដែរអាវីដេអូខាងពីរនេះគឺ error បាទនេះ play កាត់បាទវា display អក្សរនេះហ្នឹងហើយបាទអញ្ចឹងយើងអាច copy ដាក់តទៀតបើយើងចង់បានវីដេអូពីរបីទៀតណាខាង copy នេះអាចប្រើបានតាម copy មកដល់ប៉ុណ្ណឹងចឹងបាទ
บาดจะมาวิจัยปีใบมาเตียนนะยังอาจในวิบ้านได้เพอเอทแท็กกบาลเลยนะหรือกับพารากราฟกบาลเนี่ยหรือจังเซจิพารากราฟจังพารากราฟนะจังสำหรับดักวิดีโอโจของเว็บเพจคือมีดับปันดังได้นะบาดคล้ายๆบาดจังวิมีนแท็กจานเตียนนะยังยังอาจรีเซิร์ชรุ่นไหนคละยังปรับคละเอาคุณชานจะรีบเรียจังมีดับวิดีโอมีดับปันดังได้ไงนั้น